សពថ្ងៃកណែព្យាយាមស្ដាប់ធម៌រសាសិលអប់រំចិត្តតែកណែចេះតែមានសេចក្តីប្រមាថនៅក្នុងចិត្តតើប្រកាន់ធម៌អ្វីដើម្បីទប់ស្កាត់សេចក្តីប្រមាថនៅក្នុងចិត្តប្រមាថហ្នឹងមានន័យថាម៉េចប្រមាថគេឯងមើលងាយគេឯងឬក៏ប្រមាថម៉េចព្រោះប្រមាថនេះសេនឹងតោប្រមាថមានពីរប្រមាថនឹងធមានន័យថាមើលងាយមើលថោកគេវ័យរឹកវ័យពីទៅក៏មើលងាយគេថាណាក៏ម្ដងខ្លួនអញ្ចឹងទៅប្រមាថគេប្រមាថឯងអញ្ចឹងទៅអាហ្នឹងអាធមប្រមាថវាជាលក្ខណៈអតិមានៈអស្មិមានៈប៉ុន្តែដល់ប្រមាទៈប្រមាទនឹងតួនឹងប្រែថាធ្វេសប្រហែសនឹងធ្វេសប្រហែសអឺមានធัวជាសត្រូវរបស់ប្រមាទដែលជាសេចក្តីធ្វេសប្រហែសគឺសតិសម្បជញ្ញៈវាមិនមែនយើងទេតែជាធัวតាដែលទៅកំចាត់វានឹងហ្នឹងហើយធម្មជាតិនឹងដូចតាតារូបធัวចឹងដែរពួកធัวទាំងអស់ដែលលើកឡើងនេះសតនាមធัวពាក់ព័ន្ធនឹងផ្លូវចិត្តចិត្តសឹកយើងឧបមាមកនឹងរូបរាងកាយយើងវិញខ្ញុំចេះតែកើតជំងឺដូចជាគ្រុនពោះវៀនទៅធ្វើម៉េចឲ្យវាបាត់អាគ្រុនពោះវៀនហ្នឹងទៅយើងអត់មានអតិពលអីយើងនឹងយើងនោះអត់មានបាត់អត់មានអតិពលអីជាមួយមេរោគហ្នឹងអត់តែថ្នាំតាឬក៏អាហារមានជីវជាតិតាយើងគ្រាន់តែដឹងថាតើគួរដាក់ណាទៅអញ្ចឹងបើគ្រុនពោះវៀនត្រូវទៅរកថ្នាំណាឬត្រូវមួយគ្រុនពោះវៀនហ្នឹងដាក់ទៅយ៉ាងណាមិញបើសេចក្តីប្រមាទនឹងកើតឡើងដើម្បីបន្តបងសេចក្តីប្រមាទមានតែចម្រើនសតិគឺការភ្ញាក់រលឹករឿយរឿយសម្បជញ្ញៈការដឹងខ្លួនដែលកំពុងធ្វើអីអញ្ចឹងណាហើយសិក្សាពីលំអរបស់សតិហ្នឹងវាមានលក្ខណៈយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចអាហ្នឹងវាបំផុសវាឡើងមកវាមានស្រាប់ប៉ុន្តែវាកប់វាកប់ទៅយើងជាចង់រស់ស្អីមកជំនួសវិញដោយមិនយល់ពីធម្មជាតិទាំងអស់ដែលមាននៅក្នុងខ្លួនយើងយើងរំធម្មចិត្តទាំងល្អទាំងអាក្រក់សុទ្ធតែមានសមាសភាពនៅក្នុងចិត្តរបស់យើងទាំងអស់អត់មានខ្វះអីទេយើងជាបុត្រជនហ្នឹងមិនមែនថាយើងខ្វះសេចក្តីល្អទេមែនទេក៏ប៉ុន្តែគ្រាន់តែមិនដឹងមិនដឹងវិធីកកាយវាឲ្យចេញមកសទ្ធាក៏មានសតិក៏មានហិរិក៏មានធម្មានក៏មកកភ្លេហើយអាផ្នែកអាក្រក់ហ្នឹងក៏មានសពគ្រប់ទាំងអស់ដែរប៉ុន្តែគ្រាន់ថាយើងវាខ្វះវិធីសាស្ត្រក្នុងការបំផុសបំវាឲ្យវាផ្ទុះចេញមកអាផ្នែកល្អល្អហ្នឹងហើយបើប្រមាទដោយការមើងាយមើលថោកវិញធ្វើម៉េចឲ្យវាបាត់ប្រមាទនោះអាហ្នឹងវាមានរៀនមើលទោសរបស់វាតាមសេចក្តីពិតអាហ្នឹងវាជាធម្មជាតិមួយវាកើតឡើងបំផ្លាញគុណធម៌របស់យើងគំថានៅពេលដែលយើងមើងាយគេហ្នឹងជាគុណធម៌របស់យើងយើងគ្រាន់បើដោយការមើងាយគេមិនមែនទេថោកទាបតែអាគណៈមើងាយគេហ្នឹងថោកទាបទេប៉ុន្តែនៅអត់ដឹងខ្លួនទេមនុស្សមើងងាយគេអានេះមិនដល់អញអានេះវាអន់ណាស់អានេះវាអញ្ចឹងហើយគិតដល់ខ្លួនឯងគ្រាន់បើថាមិនមែនទេកំពុងថោកទាបដែរពីព្រោះអ្នកដែលមានគុណធម៌ពិតប្រាកដមិនមើងងាយនរណាទេមើលឃើញអ្នកទាបជាងខ្លួនមានតែអាណិតនេះជាគុណធម៌ឃើញទេឃើញគេល្ងង់ជាងខ្លួនក៏អាណិតចង់ផ្ដល់ចំណេះដឹងឃើញគេក្រជាងខ្លួនក៏អាណិតចង់ជួយគេឲ្យវាផុតពីភាពក្រីក្រទៅមើងងាយអត់ទេអត់ទេធម៌មើងងាយជាធម៌ថោកទាបប៉ុន្តែមនុស្សចង់ឲ្យខ្លួនឯងថ្លៃថ្នូរដោយមើងងាយគេអានេះវាមិនកើតអានោះវាអន់ណាស់អានេះវាអញ្ចេះអានោះវាថោកណាស់អីនោះវាអន់ណាស់ទៅណាមើលឃើញវាអន់ណាស់ប៉ុន្តែកំពុងតែលើកខ្លួនឯងមើងងាយគេនោះប្រមាថគេនោះថោកទាបតែហ្នឹង
មានថ្លៃថ្នូរណាអញ្ចឹងដើម្បីបំបត្តិនៅការមើលងាយនឹងចម្រើនអីចម្រើនករុណាធម៌ករុណាធម៌គឺអាណិតឃើញមនុស្សក្រក៏ជាមនុស្សគួរឲ្យអាណិតឃើញទេឃើញមនុស្សល្ងង់ជាងយើងក៏ជាមនុស្សគួរឲ្យអាណិតបើឃើញគួរឲ្យអាណិតមើលងាយទៀតទេណូអត់ទេចុះគណៈពេលដែលយើងមើលងាយគេអាណិតទេណូអត់អាណិតទេស្អប់ផងមើលងាយផងវាទៅមួយគ្នាហ្នឹងហ្នឹងហើយអញ្ចឹងអ្នកសួរសរុបមកវិញថាបើរឿងប្រមាថមើលងាយគេចម្រើនធម៌អីគឺករុណាធម៌ក្តីអាណិតអសូរហើយបើប្រមាថធ្វេសប្រហែសគឺត្រូវចម្រើនសតិសម្បជញ្ញៈត្រូវចម្រើនហ្នឹងថាទេណាពាក្យថាទេប៉ុន្តែសំខាន់គឺត្រូវយល់ពីលំអរបស់វាកាលណាយល់ពីលំអររបស់វាវាមកហើយបើប្រឹងចម្រើនដោយអត់ដល់អត់យល់វាមកទេអាហ្នឹងមិនមកទេអូខេអាត្មានឹងព្យាយាមឆ្លើយឲ្យបានច្រើនសំណួរមកច្រើនណាស់នេះអាដាហេងខ្ញុំកណាចង់សួរពីចិត្តច្រណែននិងស្អប់នេះពីកណារៀនដឹងតាមដែលចាស់គ្រូ tell me but still always come back almost every day what can I do now can you give me some advice or idea please គាត់សួរមកកណាត់ជាខ្មែរមកកណាត់ជាអង់គ្លេសសួរថាឲ្យស្មែបកជាខ្មែរអស់ហ្មងទៅសួរចិត្តចំណែននិងចិត្តស្អប់ទាំងពីរហ្នឹងកណាដឹងតាមដែលចាស់គ្រូ tell ប្រាប់ហ្នឹងក៏តែនៅតែវានៅតែកើតឡើងវិញស្ទើរតែរៀងរាល់ថ្ងៃតើកណាគូធ្វើម៉េចតើអាចឲ្យ advice ដំបូន្មានអីខ្លះទេ please គ្មានអីក្រៅពីមើលវាទេហ្នឹងហើយចឹងមិនថ្មនៅតែ recommend ឲ្យរៀនពីចិត្តសឹកមួយមួយអង្គធម៌មួយមួយហ្នឹងណាចំណាយពេលបន្តិចរៀនវាទៅនៅពេលមើលឧទាហរណ៍គណៈពេលចំណែនគេយើងច្រឡំថាយើងអន់ជាងគេយើងច្រឡំថាគេក្រន់ជាងយើងច្រឡំណាអាហ្នឹងជាការចាប់ប្រកាន់ច្រឡំកុំទប់វាឥឡូវថ្មថាកុំទប់វាចំណែនទៅស្អប់ស្អប់ទៅប៉ិនត្រូវមើលវាមើលភាពប្រកាច់របស់ចិត្តនៅពេលដែលយើងមើលវាតន់ណាយើងអស់សំណើចហ្មងនៅពេលដែលយើងចំណែនគេពីមុនមកយើងធ្លាប់ថាអញអន់ចិត្តណាអញចំណែនគាត់នោះវាក្រាន់បើជាងអញយើងច្រឡំថាអញនឹងអាខ្លួនអញអ្នកចំណែនអញចំណែនអញតូចចិត្តណាអញស្អប់ណាយល់ថាអញនឹងអ្នកស្អប់មានស្អប់នឹងមានអញណាតោសៈដែរណាអាតួស្អប់នឹងតោសៈទេចិត្តប្រកាច់គឺតោសៈនឹងវាត្លត់តតតងអត់ដល់ចិត្តចំណែននឹងអ៊ីសាវាកើតមួយគ្នាហ្នឹងមួយអាតោសៈដែរហ្នឹងតួស្អប់គឺតោសៈអង្គធម៌ដើមតួចំណែនគឺអ៊ីសាហ្នឹងហើយអញ្ចឹងចំណែនទៅអត់ហាមត
តែយើងប្រឹងហាមនៅតែមកទៀតយើងកើតអាធុញថប់មួយទៀតក្តៅកាហាវចិត្តគេនេះវាដបលស្ដាប់ធัวយល់ដែរថាចំណែនអត់ល្អទេស្អប់អត់ល្អទេអញព្យាយាមកុំអុយចំណែនកុំអុយចំណែនកុំអុយចំណែនយើងព្យាយាមអត់យល់ហ្នឹងចឹងវាបន្ថែមមួយទៀតតឹងចិត្តផ្អឹសព្យាយាមដែរតែវានៅតែមកវិញថាវាមកមកទៅមើលវាទៀតមើលវាប្រកាច់មិនខ្លះចិត្តហ្នឹងមើលវាឲ្យតន់នៅមើលវាតន់អូចិត្តនេះកំពុងប្រកាច់ច្លោតតតតងហើយតួអីដែលទៅតាមដានវាដឹងថាចិត្តហ្នឹងកំពុងប្រកាច់ហ្នឹងចិត្តកំពុងតែត្រឡប់តលិនហ្នឹងតួសតិចឹងសតិហ្នឹងវាកើតនៅណាថាកើតជាមួយមហាកុសលហើយក្នុងមហាកុសលកើតឡើងមានតោមណោះហ៎អត់ទេមានខឹងក្រោតទេអត់ទេនៅពេលដែលសតិកើតឡើងកើតទៅជាមួយវេទនា2ឯងសោមណោះនិងឧបេក្ខាជាការរីករាយនៅពេលដែលតាមវាតន់អាសតិតាមវាតន់ឃើញអាចិត្តចលោតរបស់យើងហ្នឹងឃើញវាកំពុងប្រកាច់ញឹមហ្មងព្រោះសតិវាកើតមួយសោមណោះមានពេលខ្លះពេលខ្លះទៀតបើទោះវាអត់សบายរីករាយក៏វាកើតមួយឧបេក្ខាដែរហ្នឹងហើយវាអត់កើតមួយតោមណោះឯងអាចណែនកើតមួយតោមណោះអាស្អប់ហ្នឹងក៏កើតមួយតោមណោះដែរវាប្រកាច់ត្រឡប់តតតងប៉ុន្តែដល់មានសតិតាមដានវាអាហ្នឹងហៅអញ្ចឹងឯងប៉ុន្តែធាតុពិតអាធម្មជាតិមួយតាមដានវានៅក្នុងចិត្តរបស់យើងហ្នឹងយើងថាយើងទៅចុះយើងតាមដានមើលអាភិបចលោតបោះចំណែនចលោតបោះតោសៈហ្នឹងវាឃើញវាប្រកាច់ហ្មងតែអញ្ចឹងយើងញឹមហ្មងទៅចាប់វាជាប់ឲ្យមានតណ្ហាទៀតឲ្យវាប្រកាច់តាមចិត្តទៅទៅអស់ខ្យល់វាវាឈប់ហើយប៉ុន្តែបើយើងប្រឹងទប់ហូដូចមនុស្សចង់វាយគ្នាចាប់កុំវាយកុំវាយកុំវាយអូមនុស្សចង់វាយឡើងអញ្ចឹងហ្នឹងហើយប៉ុន្តែបើដូចសតិហ្នឹងខ្លាំងជាពលិសគាត់មើលអាណាជាអាណាគាត់ទុកមួយអាណាវាយអាណាគាត់ទុកមួយចាំរីផតទៅតុលាការតែយ៉ាងមនុស្សមានហ៊ានវាយអីវាវាចលោតមិនទៅអាវាយទៅវាយទៅប៉ុន្តែគាត់ទុកទាំងអស់ថតទុកទាំងអស់ហើយទុកស៊ីស្រួលតាប៉ុន្តែតែយើងអត់ស្គាល់វាអញ្ចឹងມັນចង់រៀនឲ្យស្គាល់សិនស្អីជាស្អីស្អីជាតោស័កស្អីជាអ៊ីសាស្គាល់សិនដបូលស្គាល់តែឈ្មោះសិនក៏បានដែរនៅពេលដែលយើងស្គាល់ឈ្មោះហើយស្គាល់អត្តន័យដល់ស្គាល់អត្តន័យយកមកតាមដានថាអូអាគណៈណាវាមិនអាគណៈណាវាមិនគណៈណាវាមិនចឹងហ្មែនរូបមន្តនឹងអត់ប្រយោជន៍ទេរូបមន្តនឹងមានប្រយោជន៍ដែរដូចរូបមន្តកណិតចឹងណាណាថារូបមន្តកណិតអត់ប្រយោជន៍ហ្នឹងហើយចឹងបានអ្នកដ៏ច្រើនសូម្បីតែប្រសងយើងហ្នឹងអ្នកបួសយើងហ្នឹងក៏នៅតែមិនឃើញគុណតម្លៃនៃការរៀនបរិយត្តិមិនដឹងទីយ៉ាងម៉េចទេប៉ិនឲ្យគាត់ឃើញតម្លៃម៉េចបើគាត់មិនតន់បានប្រយោជន៍ពីហ្នឹងកណិតយើងរៀនតាំងពី1បូកមក1 2បូក2មិនដឹងថាបានប្រយោជន៍ស្អីទេដបងឡើយរៀនមេគុណលេខចែកប្រភាកផងទោះសភាកផងកណិតផងអើធ្វើចំណោតផងអីផងមិនដឹងស្អីប៉ិននោះតើយើងមកបំពេញកិច្ចការងារស្អីអានឹងជួយមែនតើគេណាជួយតាដល់យកមក real experience នឹងជួយមែនតើណារៀនកណិតទៅជួយមែនតើរៀនស្អីក៏ឆាប់យល់ទៅបានគិតនោះរៀនធូរនឹងរៀនអភិធម្មរៀនគិតនឹងតែហ្មងដល់អញ្ចឹងយូរទៅឆាប់យល់ចិត្តមនុស្សក៏ឆាប់យល់គិតបញ្ហាអីក៏ឆាប់យល់ព្រោះយើងបានរៀនគិតនោះណាបើអាត្មាប្រៀបធៀបអភិធម្មនោះដូចគណិតជាឬក៏រូបជាគីមីអញ្ចឹងណាហើយដល់តែប្រសូតរឿងរ៉ាវនិយាយពីរឿងរ៉ាវប្រវត្តិនិទាននេះដូចភូមិសាស្ត្រអញ្ចឹងអឺដូចប្រវត្តិវិទ្យាអញ្ចឹង
ប្រវត្តិវិទ្យារៀនមិនឆ្លាតទេបើមនុស្សអត់ប្រកែក៏នៅរៀនតែប្រវត្តិវិទ្យាបានចាំដូចយើងចាំពាក្យប្រពុតថាអញ្ចេះថាអញ្ចេះថាអញ្ចេះមកថាតាមព្រះអង្គមកវាអត់បានគិតរៀនពាក្យប្រពុតជាងកាលយើងរៀនទៅចេះទៅទេសនាគាថានេះថាអញ្ចេះព្រះអង្គគង់នៅនេះព្រះអង្គត្រាស់ថាអញ្ចេះថាអញ្ចេះថាអញ្ចេះតែវាអត់បែកនៃនៅក្នុងអភិធម្មស្មើនឹងយើងរៀនតែប្រវត្តិសាស្ត្រហ្នឹងអត់បែកគំនិតទេពូមានបានគិតណាអានឹងយកចាំតើកាលនោះព្រះអង្គត្រាស់ថានឹងអត្តាហិអត្តណោនិធម្មមានបានគិតអីបានពាក្យត្រង់ត្រង់មកអញ្ចឹងហើយយូកាវាចូលអត់ដល់នៃមែនតែនផងថាទៅតាមព្រះអង្គអញ្ចឹងប៉ុន្តែអភិធម្មបើមិនគិតមិនចេញទេអង្គគិតអត់ចេញទេនឹងឥឡូវសរុបមកវិញអ្នកសួរនឹងក៏មិនតាន់រៀនអភិធម្មអីដែរបើគាត់ថាឈប់ទប់វាពីព្រោះវាជាធម្មជាតិទាំងអស់នៅក្នុងចិត្តរបស់យើងហ្នឹងធម្មៈហ្នឹងគឺធម្មជាតិ what everything are real គ្រប់យ៉ាងដែលវាមានពិតនៅក្នុងជីវិតរបស់យើងសត្វធម៌ទាំងអស់ជាធម្មជាតិអញ្ចឹងបើបដិបត្តិដើម្បីទុកអត់មែនជាដំណើរទេបដិបត្តិដែលត្រឹមត្រូវបំផុតហ្នឹងគឺដើម្បីដឹងតាមដានវាឲ្យទាន់អញ្ចឹងតាអញ្ចឹងបានចង់ក្រោយព្រះអង្គប្រើពាក្យថាត្រាស់ដឹងហ្នឹងណាអង់គ្លេសថា awake ឬក៏ enlightenment ឬក៏ awaken one អ្នកដែលភ្ញាក់ដឹងព្រោះអីពីព្រោះយើងទាំងអស់គ្នាហ្នឹងដេកនៅក្នុងមុងហ្នឹងឯងដេកលក់ណានៅជាប្រជាពលរដ្ឋជនហ្នឹងដេកលក់ទេហ្នឹងឯងមុងជាស្អីជាមុងគឺអវិជ្ជាឬក៏មោហៈទុកជាមុងហើយការសំងំនៅក្នុងអកុសលហ្នឹងគឺជាការដេកលក់ឯងដេកលក់របស់យើងឯងស្មានតែមែនតែនពេលយើងយល់សប់យើងគិតថាស្មានតែមែនតែនហើយឃើញគេគូឲ្យខឹងខឹងមែនតែនស្មានតែមែនតែនប៉ុន្តែសម្រាប់អ្នកត្រាស់ដឹងមើលអង្ការខ្លួនឯងច្លោតតតតងដោយអង្ការយើងដេកលក់យ៉ាងអញ្ចឹងដេកលក់ងាយភ្ញាក់ឯងពេលយល់សប់ងាយទេងាយភ្ញាក់ទេហើយគិតតែមែនតែនផងព្រោះការខ្លួនឯងចេះហោះជួនកាលអីចឹងណាជីវិតយើង live a dream ហ្នឹងវាដូចក្នុងការនិយាយហ្នឹងឆាប់យល់ទេក៏ប៉ុន្តែសួរថាអ្នកយល់សប់ហ្នឹងគាត់ងាយភ្ញាក់នេះណូបើអត់មានអ្នកដាស់ងាយភ្ញាក់ទេវាទៅមកខ្សែវាអញ្ចឹងទៅអញ្ចឹងឯងបានការពន្យល់ធម៌នេះស្មើនឹងការដាស់មនុស្សឲ្យភ្ញាក់បើការពន្យល់ធម៌ទាំង lain មិនដាស់មនុស្សទេមិនមែនជាការពន្យល់ធម៌ទេធម្មទានណាស្ដាប់ពាក្យអាត្មាច្បាស់ថារាល់ការចែកធម្មទានរាល់ការពន្យល់ធម៌ដែលជាធម្មទេសនាដែលជាមាគ៌ារបស់ព្រះពុទ្ធបើមិនដាស់មនុស្សឲ្យភ្ញាក់ទេមិនមែនជាទេសនាទេទៅទេសនាខណៈទៅបន់ញោមចង់ស្ដាប់ធោះអីអានិសង្ឃមិនមែនទេមែនទេមែនទេទុកឲ្យគាត់ដេកទៀតអាហ្នឹងទុកឲ្យគាត់ដេកទៀតគាត់កំពុងធ្វើខុសអត់បយល់គាត់ឲ្យដឹងខុសត្រូវផងមានន័យថាទុកឲ្យគាត់ដេកទៀតអត់ដាស់ទេអត់ដាស់ទេអញ្ចឹងណាឯងកំពុងលក់សុបក៏ដោយចង់ឲ្យភ្ញាក់តើដាស់ហៅមកហេហូអញ្ចឹងផ្ទះកប៉ះគូខ្លះចឹងទៅអើបើភ្ញាក់អូឯងទៅសອບឃើញនឹងភ្ញាក់ឯងស្មានមែនតែនដូចអ្នកកំពុងសែនពីមុនហ្នឹងកំពុងដេកហ៎កំពុងដេកហ៎មែនតែនទៅដូចមែនតែនអញ្ចឹងដាក់ជ្រូកមកគូចឹងទៅដូចមែនតែនអញ្ចឹងណាហ្នឹងស្មានមែនតែនទៅស្មានមែនតែនដល់ពេលគាត់យល់ច្បាស់គាត់ភ្ញាក់ពីកន្លែងហ្នឹងមកបាត់គាត់កលេចទៅមើលវិញហ៎ដេកលក់សតកាលមុនអញ្ចឹងមានអ្នកភ្ញាក់អ្នកស្ដាប់ថ្មមានភ្ញាក់ច្រើនតាគាត់ឃើញអ្វីដែលគាត់ធ្វើខុសហ្នឹងគឺដូចជាការដេកលក់មែនតែមិនចាំភ្លេចញោមម្នាក់មិនដឹងគាត់
នៅតែភ្ញាក់ឬក៏គេងលក់ទៅវិញទៅហើយទេបាទអាត្មាទៅជួបគាត់កាលកាលហ្នឹងអាត្មាទៅស្ទោងហើយគាត់មកពីសៀមរាបមកគាត់មកថ្វាយអង្គុំហ្នឹងគាត់សុំមកនិយាយតែពាក្យពីរម៉ាត់ទេគាត់ថាគាត់ខ្វាក់អស់50ឆ្នាំហើយនឹងថ្លង់អស់50ឆ្នាំចង់មកប្រាប់តែប៉ុណ្ណឹងដែលថាខ្វាក់អស់50ឆ្នាំថាមានភ្នែកដូចអត់ភ្នែកពូនេះអត់ភ្នែកដើរតាតាមគេវាអត់មើលផ្លូវខ្លួនឯងមើលផ្លូវខ្លួនឯងវាអត់ឃើញអញ្ចឹងមានគេដឹកដៃទៅចុះគាត់ចង់និយាយថាធ្វើពិធីកម្មអ្នកអាសែនដាក់ជ្រូកប្រមាណនេះគាត់ហ្នឹងហើយសែនម្ដងដល់ច្រើនណាធ្វើតាមគេមានន័យថាខ្វាក់គេដឹកដៃហូនហ្នឹងមានយកបញ្ញាខ្លួនឯងទៅគិតណាអាហ្នឹងស្មើនឹងខ្វាក់គាត់ថាខ្វាក់អស់50ឆ្នាំមួយទៀតថាថ្លង់អស់50ឆ្នាំមានន័យថាគាត់មិនដែលឮនរណានិយាយដូចអាត្មាអញ្ចឹងទេអត់ទេឮតែគេប្រាប់ថាឲ្យធ្វើនេះទៅបានបុណ្យធ្វើនោះទៅបានសុខធ្វើបុព្វោបានសុខបានយុះបានស្រីឮតែអញ្ចឹងតែអពាកបយលហេតុផលអញ្ចឹងមិនដែលឮគាត់ថាទឹមឮគាត់ថាតិច50ឆ្នាំមុនថ្លង់សុតអត់ឮសួរថាមនុស្សនិយាយពាក្យអញ្ចឹងចេញបើគាត់អត់យល់និយាយចេញណូគាត់យល់គាត់មកថ្វាយគុំគាត់ថាសុំមកប្រាប់តែប៉ុណ្្នឹងឯងអត់មានបំណងអីចង់ប្រាប់ប៉ុណ្្នឹងហ្នឹងឯងអញ្ចឹងបានថាជីវិតយើងដែលលក់នៅក្នុងអកុសលធម៌នេះគឺជាជីវិតដេកលក់ទេដេកលក់ទេប៉ុន្តែមិនមែនដេកលក់ស្ងៀមទេណាដេកលក់រវើកគឺយល់សពស្មានតែមែនទេនោះហោះហើរទៅធ្វើនេះធ្វើនោះមានប្រពន្ធមានការមានស្អីដូចមែនទេអញ្ចឹងក្នុងយសពដូចមែនទេអញ្ចឹងដូចយើងកំពុងតែសែនប្រេនរាល់ថ្ងៃដូចមែនទេអញ្ចឹងធ្វើដូចមែនទេអញ្ចឹងមើលធ្វើដូចមែនទេអញ្ចឹងហ្នឹងជឿថាវាអញ្ចេះវាអញ្ចោះធ្វើដូចមែនទេអញ្ចឹងអត់ភ្ញាក់ទេព្រោះគាត់គិតថាមែនទេហ្នឹងហ្នឹងហើយមនុស្សភ្ញាក់វាទល់តែគិតអាហ្នឹងមែនមែនទេដូចដឹងថាហ្នឹងជាយសពហើយមនុស្សដេកលក់យសពឯណាងាយដឹងថាយសពងាយទេមានម្នាក់មានខ្លះស្មាតដឹងខ្លួនឯងណាតិចយកសពទៅអាចធ្លាប់គិតប៉ុនងាយងាយអត់តែហេងនឹងនិយាយយូរបន្តិចសំណួរមិញនៅសល់ជិត1ម៉ោងទៀតឆ្លើយឲ្យលឿនបន្តិចមិញតាហេងទៅទៀតរាជាវងមេងសួរថាប្រសងបានធ្វើកម្មវិធីស្រង់ទឹកឲ្យញាតញោមពេលខែចូលឆ្នាំអញ្ចឹងហើយខុសនឹងវិន័យដែរទេព្រោះព្រះមកសម្ពុតហាមិនឲ្យវិខបាច់ទឹកដាក់មនុស្សស្រីទេតើមានណាសាររឿងធ្វើកិច្ចដែលមិនគួរធ្វើអារឿងត្រូវធ្វើអត់ធ្វើទៅនាំគ្នាធ្វើអញ្ចឹងអញ្ចឹងឯងនឹងធ្វើទៅអីបងមិនបាច់គិតរឿងវិន័យទេបងសួរនឹងសួរទៅអីនឹងធ្វើទៅអីអាត្មាខ្វះអីពេលបន់ចម្រើនបុជនអីគឺចង់ងូតទឹកឲ្យអាត្មាមិនដាក់ងូតទេវាគ្មានទៅស្រួលអីទេអត់អូមិនបាច់តារឿងចម្រើនបុជនគេឲ្យធ្វើចៅអធិការគេត្រូវថាទេត្រូវចងដៃត្រូវស្រោចទឹកធ្វើអីអាត្មាភ្នឹងដាក់ឲ្យធ្វើទេគិតហូតដឹងធ្វើស្អីគឺគ្មានទៅស្រួលអីមកងូតទឹកកដាលវាកដាលរបូតស្បង់របូតស្អីមកអើយមិនបាយអីរឿងគួរធ្វើមិនមែនរឿងសាមញ្ញធ្វើអញ្ញៃអញ្ញៃ
ឲ្យតារឿងល្វីមល្វាមអញ្ចឹងមិនមែនរឿងសមណៈត្រូវធ្វើទេមានទុកឲ្យញាតិញោមធ្វើទៅបរិញ្ញញាតិញោមទៅអានឹងប្រពៃណីរបស់ញាតិញោមកូននូតងូតទឹកឲ្យពុកម្ដាយអីហ្នឹងទៅហ្នឹងហើយអឺមានម្ដងមកកាលជួនកាលញាតិញោមគាត់ចង់ស្រង់ទឹកឲ្យប្រសងអីហ្នឹងក៏ធ្វើក៏ធ្វើទៅមានតែស្អីប៉ុន្តែអាត្មាគិតថាវាគ្មានទៅស្រួលជាងងូតខ្លួនឯងចាំដើរលេងរួចងូតលេងកាត់ចាំមកងូតឲ្យនៅលើងូតស្រួលអាត្មាឥឡូវនេះគ្រាន់តែគេចាប់ទៅសាយឲ្យអាត្មាមិនអោយធ្វើខានខានឲ្យគេធ្វើទៅសាយឲ្យគេ10ឆ្នាំអាឲ្យគេច្បាច់ឲ្យសិស្សមកច្បាច់ឲ្យអត់អត់ឲ្យច្បាច់ទៀតរៀនរស់តែឯងពលដល់គេចាំឈឺងើបលេងរួចទៅអានឹងចាំតែសុកខ្លួនឯងឲ្យគេចុកដៃអីទេអត់អត់លេងខ្វះអីសិស្សគុណអីក៏ចង់ចិត្តមកច្បាច់ចង់អីអត់ឲ្យធ្វើចាំមានអារម្មណ៍មួយអាចស្រួលម្នាក់ឯងឲ្យគេពិបាកនេះពោះធ្លាប់ពីក្មេងវាចិត្តថាតែចង់ធ្វើអីមកចិត្តតែគិតពីគេចាំមិនថាលោកគ្រូធំធំមុំញាក់ខ្លួនហ្នឹងអាចឲ្យកូនសិស្សមកអង្គុយច្បាច់ជើងច្បាច់ដៃឲ្យនឹងមុំហើយមុំញាក់ខ្លួនហ្នឹងអាស្មាពីមុនធ្លាប់ដែរប្រហែលជាជិត20ឆ្នាំមុនប៉ុន្តែទោះតែគេមកច្បាច់ឲ្យក៏ដោយក៏នៅតែគិតច្បាច់តែផ្លេតឲ្យគេទៅវិញអត់ឲ្យគេនៅរហូតដល់ចុកដែរព្រោះធ្លាប់ខ្លួនឯងហ្នឹងជួនកាលច្បាច់ឲ្យគ្រូអញ្ចឹងទៅគ្រូសឹងលក់មកសបកឲ្យឯងហ្នឹងច្បាច់ហ្នឹងចុកដៃអត់ហ៊ានឈប់ទេអត់ហ៊ាននៅកូនណែនអត់ហ៊ានឈប់មិនជួនកាលមិនមែនថាពេញចិត្តនឹងធ្វើទេព្រោះគណៈគ្រប់ខ្លាចអញ្ចឹងទៅមិនហ៊ានឈប់កណ្ដៃសម្រាក់ដៃតិចលោកប្រែខ្លួនទៀតហើយអីហើយខ្លះសាច់រៀងស្គមទៅក៏សនុកច្បាច់ទៅខ្លះលោកទៅធាត់អាសាច់នឹងច្បាច់ទៅវាធំជាក់ច្បាច់វាអត់ចុះចុកដៃមហាអើលោកតាចាស់ហ្មងលោកឲ្យអង្គុយបក់ផ្លិតឲ្យខ្នងលោកហ្នឹងឯងអង្គុយលោកប្រមាណហ្មងគ្រាន់តែទៅបត់ជើងតូចក៏មិនបានអញ្ចឹងមិនចេះគិតអញ្ចឹងតែស្រួលខ្លួនឯងហើយឲ្យគេពិបាកណាចាំឈឺអីទៅអានឹងចាំនេះអត់ផងគាត់មកពីណាបន្តិចអស់កន្លងអើធ្វើសរសៃបន្តិចទូយ៉ាប់ពេកអញ្ចឹងសឹកទៅវិញងាប់ហើយឲ្យណាច្បាច់ទៀតប្រើប្រពន្ធវិជេរៀនរស់តែឯងខ្លះទៅណាកុំដើម្បីតែសុកខ្លួនឯងដើម្បីតិចតួចជាធ្វើឲ្យគេពិបាកតទៅទៀតអឹមភូមិខ្មែរបោះពុំនឹងអេឡិចត្រូនិកនឹងសួរថាខ្ញុំកណាលឺចាស់ចាស់ខ្លះនិយាយថាស្ត្រីជាអ្នកលើកសាសនាតើស្ត្រីជាអ្នកលើកសាសនាយ៉ាងម៉េចតើពាក្យនេះពុទ្ធសម្ដែងទុកមកឬក៏ចាស់ចាស់ថាតាមជំនឿរបស់គាត់អឺអានឹងគាត់ចេះតែថាទៅទេណាណាក៏មានសឹកលើកតម្កើងគោរពប្រតិបត្តិពាក្យថាលើកនឹងជំនួសឲ្យពាក្យថាគោរពប្រតិបត្តិនឹងឯងបើសិនជាមិនគោរពប្រតិបត្តិទេទោះបីធ្វើពិធីអីលើកក៏លើកមិនរួចដែរលើកមិនរួចទេកុំមកថាអូធ្វើពិធីបំមុនលោក1000អង្គដើម្បីលើកពុទ្ធសាសនាខ្មោចទេអត់ត្មង
អត់ទេត្រូវតែធ្វើពិធីបុណ្យឲ្យធំដើម្បីលើកពុទ្ធសាសនាណូកុំតិចវិញទេចង់ឲ្យពុទ្ធសាសនារីកចម្រើនមានតែសិក្សានិងគោរពប្រតិបត្តិទេអានឹងឯងពាក្យចុងក្រោយមុនព្រះអង្គបរិនិព្វាននៅពេលនោះមានផ្កាជាទឹកគុំមានមនុស្សក៏បូជាក៏មានព្រះអង្គប្រាប់ព្រះអនន្តតមរិយអនន្តតថាគតមិនឈ្មោះថាបរិស័ទបូជាតថាគតដោយប្រមាណប៉ុណ្ណឹងទេលុះតែភិក្ខុភិក្ខុនីបាសកបាសិកានឹងនាំគ្នាសិក្សាដោយសេចក្តីគោរពហើយនឹងប្រតិបត្តិដោយសេចក្តីគោរពនោះទើបជាការបូជាជាការបូជាដ៏ឧត្តមជាបដិបត្តិបូជាឃើញទេបូជាមែនទេនោះគឺបដិបត្តិបូជាគឺការគោរពប្រតិបត្តិនៅអ្វីដែលខ្លួនឯងចេះដឹងនឹងអានឹងលើកលើកហើយលើកនឹងមិនបាច់ទៅលើកប្រាប់គេទៅទៀតណាអាលើកម្នាក់ឯងហៅថាលើកពុទ្ធសាសនារៀនខ្លួនឯងម្នាក់ឲ្យចេះនឹងហើយប្រតិបត្តិខ្លួនឯងម្នាក់ឲ្យត្រូវមិនបាននិយាយប្រាប់គេក៏ដោយក៏ឈ្មោះថាលើកដែរអាត្មាមិនចាំថានៅក្នុងប្រសូតណាមួយដែលព្រះអង្គឧបមាថាចែកដីមាស1000ណាបើគិតពីតម្លៃមិនស្មើនឹងភិក្ខុមួយអង្គដែលរៀនត្រូវហើយប្រតិបត្តិត្រូវនេះអត់តាន់និយាយរឿងចែកគេអត់តាន់និយាយរឿងសំដែងពយលប្រាប់គេនិយាយតែម្នាក់ឯងថារៀនត្រូវរៀនត្រូវរៀនអីគឺរៀនធម៌វិន័យនឹងត្រូវហើយប្រតិបត្តិត្រូវគុណតម្លៃភិក្ខុមួយអង្គហ្នឹងមានតម្លៃជាងចែកដីគេធ្វើពីមាស1000ទៅទៀតនៅក្នុងភ្នែករបស់តថាគតអញ្ចឹងណាជាងក្រៅពីរៀននិងគោរពបូជាគ្មានស្អីទៅទៅលើពុទ្ធសាសនាគុំមកប្រកាសមេក្រូលើកគ្មានទេមានទេអត់ទេពីពួកយើងផ្សាយអីទៅគេវាទៅអត់មានក្នុងហ្នឹងដល់មានក្នុងចិត្តណាមកផ្សាយគេកើតយើងមិននិយាយពីអ្នកផ្សាយធោះច្រើនណាអស់ថ្ងៃបួសថ្ងៃហ្នឹងក៏ផ្សាយធោះកើតដែរប៉ុន្តែសួរថាហេតុអីបានវាអត់រីកថាអាការយល់ពិតនៅក្នុងចិត្តហ្នឹងវាអត់មានអត់សូវមានថាមានដែរតែមិនសូវមានច្រើនដូចយើងផ្សាយវិទ្យុអញ្ចឹងណាតើយើងមានកាសែតយើងមានប្រព័ន្ធរបស់យើងត្រឹមត្រូវរៀបចំស្រួលបានផ្សាយទៅវាចេញហើយចុះបលខោកលខៈពេញហ្នឹងទៅផ្សាយឲ្យណាស្ដាប់ឮក៏ឮវាអត់ព្រោះអញ្ចឹងប្រព័ន្ធដំបូងវាត្រូវរៀបកន្លែងផ្សាយនឹងមុនឲ្យគេឮសំឡេងតែរៀបត្រូវឲ្យផ្សាយទៅលឺឲ្យមិនបាច់ទៅដើរស្ដាប់ទេហើយតែរៀបឮរៀបត្រូវទេផ្សាយឲ្យទៅអង្គុយស្ដាប់នោះឮអត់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 សួរគេឮអត់ឮអត់នោះអ្នកណាក៏មានទូនាទីលើកដែរប៉ុន្តែលើកក្នុងទីនេះកុំលើកដោយពិធីកម្មកុំលើកដោយពិធីបុណ្យលើកដោយការសិក្សារៀនសូត្រហើយនឹងគោរពប្រតិបត្តិអានឹងទើបឈ្មោះថាលើកដូចតេតនំគ្រាធ្វើគួងប៉ុនយៈចឹងទៅដើម្បីលើកសាសនាអុយមានប្រយោជន៍ទេអ៊ុំចន្ទាកណែឆ្ងល់ថាហេតុអ្វីបានជាខ្មែរយើងចូលឆ្នាំខែ4អញ្ចឹងសូមឲ្យអាត្មានឹងជួយពន្យល់ពីដើមឡើយខ្មែរយើងមិនចូលឆ្នាំខែនោះទេត
ដូចម្ដុំខែមឹកកសេនោះទេប៉ុន្តែខែហ្នឹងវាច្រូតកាត់វាមិនតាន់រួចណាដល់អញ្ចឹងទៅក៏ឃើញថាខែចែកហ្នឹងខែត្នេច្រូតកាត់រួចហើយហើយក៏វាគ្មានភ្លៀងគ្មានអីដែរលេងវាសប្បាយអញ្ចឹងតាមូលហេតុអញ្ចឹងមានទៅភាសាមួយទេវតាណាខ្មែរចាស់ចាស់យើងអ្នកសម្រេចសួរខ្មែរយើងគាត់ឆោតទេណូខ្មែរអត់ឆោតទេចាស់ពីដើមគាត់អ្នកសម្រេចចូលឆ្នាំថ្ងៃណាអញអ្នកថាមែនទេវតាអ្នកថាទេចាស់ចាស់គាត់អ្នកថាពីមុនខ្មែរចូលឆ្នាំខែម្ដុំមឹកសេនោះប៉ុន្តែវាច្រូតកាត់វាមិនតាន់ហើយស្រូវអង្ករវាមិនតាន់ហើយអញ្ចឹងឲ្យដើរលេងចូលឆ្នាំវាខាតការងារប្រជាជនអញ្ចឹងដោះយើងមើលខែណាខែត្នេចូលខែហ្នឹងទៅលោយឯងចាស់ចាស់យើងលោយឯងគាត់សម្រេចបានណាហើយយើងហ្នឹងនៅចាំមើលទេវតាហ្នឹងទៅចាស់ចាស់ធ្វើទេវតាវិលតាមគាត់គាត់មានវិលតាមទេវតាទេប្រកាសទានប្រឌិតរឿងទេវតាឲ្យយើងតាតាមវិលប៉ិនសួរតែចូលឆ្នាំហ្នឹងទេវតាអ្នកប្រកាសទេថាណូចាស់ចាស់យើងអ្នកប្រកាសទេសេងហុកខ្ញុំកណ្ណាមិនអោយខ្ញុំកណ្ណានឹងមិនអោយកូនកូនខ្ញុំកណ្ណាធ្វើចឹងទេពេលនេះឬពេលខ្ញុំកណ្ណាស្លាប់ក៏មិនអោយសម្លាប់សត្វដើម្បីមនុស្សដែលបានស្លាប់ហើយដែរពោសាធុសាធុសាធុអនុមោទនាបុណ្យបោះសេងហុកនេះដែលមានសេចក្តីក្លាហានថាមិនអោយកូនសម្លាប់សត្វមោសែនភ្នោសែនអីទេនឹងអាសាធុណាបានមួយដែរតើណាសោះសាមានវាពោះអញ្ចឹងមិនដឹងនៅឯណាទេណាវងបន FC President អានមិនត្រូវទេតាមើលឈ្មោះហ្នឹងមានអសអូវះពោះអញ្ចេះទៀតអត់ដឹងអសអីកណាចង់សួរលោកគ្រូជួយបកស្រាយហេតុអីបានជាពុកម្ដាយស្រឡាញ់កូនជាងខ្លួនឯងទាំងដែលខ្លួនឈឺហើយកូននាំទៅពេទ្យក៏មិនព្រមព្រោះតែខ្លាចអស់ថវិកាខ្លាចកូនក្រហេតុអីបានជាគាត់គិតថាលុយសំខាន់ជាងគាត់វិញទាំងដែលទាំងកូនលែងត្រូវការលុយហើយតែចង់មើលគាត់ឲ្យជាតែបែគាត់មិនព្រមទៅវិញនឹងជាចិត្តអនុគ្រោះរបស់គាត់ណានឹងឲ្យវាធម្មតាទេអាហ្នឹងវាគាត់ស្រឡាញ់កូនក៏មិនចង់ឲ្យកូនពិបាកណាមួយគាត់វាចាស់ហើយអីចឹងវាធម្មតាសម្រាប់ពុកម្ដាយដែលគាត់ស្រឡាញ់ប៉ុន្តែយើងក៏ត្រូវមានឧបាយក្នុងការបញ្យលគាត់អញ្ចឹងណាកុំបខំគាត់ដោយពាក្យមិនល្អនៅតែអាចនិយាយគ្នាបានហ្នឹងសំខាន់និយាយគ្នាសំខាន់ចរចាផ្លូវវិជ្ជាកំបោះបង់ផ្លូវត្រង់កំដៅហងហ្នឹងមានន័យថាវិធីសាស្ត្រនៃការចរចានិយាយបញ្យលយើងនិយាយពីសេចក្តីសុខរបស់យើងឲ្យគាត់ដឹងថាជាស្អីព្រោះអាត្មាធ្លាប់និយាយទៅញោមគាត់យំហ្មងព្រោះគាត់អត់ចង់ឲ្យអាត្មាពិបាកទេមិនថាអូអាត្មាទៅជួយគាត់ជាពេញចិត្តឲ្យជួយគាត់អីទេហ្នឹងអាត្ម
ម៉ែមិនដែលគិតពីខ្លួនឯងកាលពីនេះទៅបរៀនអីបានប្រាក់ខែតិចតួចអីហ្នឹងទុកឲ្យគាត់ទាំងអស់ហ្នឹងហើយដល់ចឹងទៅគាត់គាត់ថាកុំគិតញោមអីពេកទុកខ្លួនឯងខ្លះទៅអីអីចឹងណាប៉ុន្តែនិយាយជាមโนសញ្ចេតនាអាត្មាថាញោមមានតែពីរបើអត់ឲ្យអាត្មាគិតធ្វើម៉េចទៅពូពេលដែលគិតនឹងវាជាសេចក្តីសុខរបស់អាត្មាហើយបានអាត្មាគិតនឹងមិនមែននិយាយតែប៉ុណ្្នឹងនិយាយទៅគាត់ស្រក់ទឹកភ្នែកអញ្ចឹងវានៅលើជំនាញក្នុងការចរចារបស់កូនប្រើមโนសញ្ចេតនាពូសេចក្តីសុខវាមិនមែនតែលើរឿងលុយកាក់អីនិយាយពីការដែលយើងត្រូវការគាត់ឲ្យគាត់ដឹងថាយើងត្រូវការគាត់ហ្វីហុងលីបងគុំអីសពគ្រប់មកសិល5ជាហេតុនាំសត្វឲ្យបានកំណត់ជាមនុស្សមែនទេព្រះអង្គតែបច្ចុប្បន្ននេះមាន 99% អ្នកសេពសារាតើជួយអ្នកទាំងអស់នោះដោយវិធីណាទៅព្រះអង្គកុំប្របាកក្នុងការយកមនុស្សច្រើនចឹងមកជាបន្ទុករបស់យើងណាយើងទាំងអស់គ្នាដែលយល់ថាសិលនឹងវាល្អចឹងយើងត្រូវតែប្រតិបត្តិឲ្យបានល្អដោយខ្លួនឯងហើយនឹងផ្សាយភីនៅភាពល្អរបស់យើងដល់សង្គមគ្រួសារយើងដល់មិត្តភក្តិយើងតិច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 កុំយកមកប្រទេសយកមកគិតគិតមិនរួចទេគិតមិនរួចទេទាំងអស់នឹងបានសំបីពុទ្ធក៏ព្រះអង្គប្រោះបានតែអ្នកមានឧបនិស្ស័យដែរហ្នឹងហើយហើយអាត្មាក៏សប្បាយចិត្តបើរាល់ថ្ងៃនិយាយប៉ុណ្្នឹងហើយយូរយូរទៅលឺអ្នកគាត់សារភាពថាគាត់លះស្រាគាត់លះអីដោយសារបានស្ដាប់អីចេះសប្បាយចិត្តប៉ិនសួរថាអាត្មាជួយមកប្រទេសបានអត់ទេអត់ទេមិនដែលធានាទេអាត្មាមិនដែលធានាថាត្រូវតែជួយទាំងអស់អូពុទ្ធក៏ជួយបានតែអ្នកមានឧបនិស្ស័យអញ្ចឹងណាអ្នកមានឧបនិស្ស័យមានន័យថាម៉េចអ្នកដែលមានធាតត្រូវមួយព្រះអង្គហ្នឹងហើយនឹងដាក់ចិត្តដាក់កាយស្ដាប់ព្រះអង្គពយល់ដើម្បីយល់ដឹងហើយយកទៅគោរពប្រតិបត្តិហ្នឹងឯងអញ្ចឹងគំថាអ្នកយើងប្រកែប៉ុណ្ណាវិធីសាស្ត្រប៉ុណ្ណាប្រហែលអូស្ត្រាលីហ្នឹងបើនិយាយវិជាជួយប្រជាជនគេជួយណាស់ប៉ុណ្ណោះមានអ្នកហូមលេសនៅមានអ្នកអត់ផ្ទះនៅដើរសុំទៀតនោះមានអត់ហើយវាតិចនឹងវិធីសាស្ត្រហងៃហ្នឹងមានប្រយោលហ្នឹងឯងឲ្យមនុស្សយល់ពីតម្លៃជីវិតពិតប្រាកដនិយាយដល់រឿងហ្នឹងមានបងបងម្នាក់នៅខ្មែរហ្នឹងប្រាប់អាត្មាគាត់អាយុសកលសកលអាត្មាអីដែរនោះគាត់ឈប់ផឹកស្រាអញ្ចឹងទៅនិយាយពីមិត្តភក្តិគាត់រង្វល់ឲ្យគាត់ផឹកវិញអញ្ចឹងណាមិត្តភក្តិគាត់សាមានមានជាងគាត់រង្វល់ឲ្យគាត់ផឹកវិញកុំធ្វើអញ្ចឹងអីជីវិតវាអត់សប្បាយប្រញាប់អីឃើញទេវាទៅជាអញ្ចឹងឥឡូវមិនមែនជាសម័យរង្វល់ឲ្យមនុស្សឈប់ផឹកទេណាគឺរង្វល់ឲ្យមនុស្សផឹកកុំធ្វើអញ្ចឹងអីអើយ
ធ្វើមិនទេមិនទៅចាត់ទុកថាមនុស្សផឹកសិតតែមនុស្សអាក្រក់អីម៉ែមិនទៅថាអញ្ចឹងអីទេអានឹងវាជាសិទ្ធិជាសេរីភាពទៅហើយបើថាវាគិតពីប្រយោជន៍ទៅវិញមកថាអ្នកផឹកស្រាស្រុកខ្មែរយើងកាត់បន្ថយផឹកភ័ក្រកដាលទីហោថាមួយសប្តាហ៍ហ្នឹងវាអស់ប្រហែលកំប៉ុងអញ្ចឹងទៅកាត់បន្ថយតែមួយកំប៉ុងហ្នឹងសប្តាហ៍ចង់ផឹក10កំប៉ុងផឹកទៅប៉ិនកាត់បន្ថយមួយកំប៉ុងប៉ិនទុកមួយតម្លៃកំប៉ុងហ្នឹងធ្វើមនុស្សធម៌វិញជួយដូចជាពេទ្យកន្ធបុប្ផាថ្មីថ្មីដូចពេទ្យទំលឺតំណឹងពេទ្យកម្ាងគោអីសិមរៀបអីចឹងស្តៀងគ្នាទេពេទ្យនោះសិទ្ធព្យាបាលអត់យកលុយហើយលុយជួយកន្ធបុប្ផាក៏ដោយលុយជួយពេទ្យកម្ាងគោនឹងក៏ដោយភាកច្រើនគឺបានមកពីក្រៅប្រទេសទាំងអស់ហើយសុទ្ធតែក្នុងប្រទេសនោះក៏ក្រលុយណាស់ទៅថាមិនមែនទេមនុស្សសបោលុយសឹងអីផឹករាល់ថ្ងៃអត់លុយផឹកកើតប៉ិនខណៈយកទៅផឹកតែរឿងខ្លួនឯងហ្នឹងវាអត់ចេះជួយហ្នឹងហើយដើរតួធ្វើអ្នកក្ររហូតដើរតែសុំគេហ្នឹងសុំពីប្រទេសនេះសុំពីប្រទេសនោះធ្វើអ្នកក្ររហូតណាតួសុំតួអ្នកក្រដល់យើងចេះឲ្យបានខ្លះជាអ្នកមានពុទានផែនមានមិនឲ្យកើតបន្តិចក៏ដោយត្រូវតែឲ្យហ្នឹងខ្មែរយើងជាង10លានអ្នកដែរនេះបរិច្ចាគតែបន្តិចបន្តិចម្នាក់មិនបាច់ទៅយកស្អីពីក្រៅមកទៀតទេឥឡូវថាមួយអាទិត្យផឹក10កំប៉ុងអ្នកខ្លះច្រើនជាងហ្នឹងមកណាខ្ញុំស្មានថាមួយជុំតោះកាត់មួយកំប៉ុងចេញទុកដូណេតទៅពេទ្យកន្ធបុប្ផាទៅពេទ្យកម្ាងគោអីចឹងណាសាក់មើលមុំល្អមិនបាច់គិតរឿងបាបរឿងបន់ធ្លាក់នរអីទេគិតថាកាត់ផឹកខ្លះដើម្បីធ្វើមនុស្សធម៌ល្អបាត់ហើយអត់មានធ្ងន់ទេសាក់ធ្វើចឹងអត់មានធ្ងន់ទេអឺអញត្រូវចូលប៉ុណ្ណេះអញត្រូវអត់មានអារម្មណ៍ថាចូលទេយើងកាត់បន្ថយតែផឹកទៅធ្វើមនុស្សធម៌កាត់បន្ថយជក់បរិយច្រើនច្រើនបន្ថយមួយថ្ងៃឲ្យវាសល់តិចឡើងតិចឡើងដើម្បីអីអញ្ចឹងអាចណាយឧទាហរណ៍ថាមួយថ្ងៃមួយកញ្ចប់មួយថ្ងៃមួយកញ្ចប់យើងជក់មួយថ្ងៃពីរថ្ងៃមួយកញ្ចប់វិញប៉ុន្តែចំណាយប៉ុណ្ណានៅចំណាយប៉ុណ្ណឹងដដែលទៅអសល់ពីហ្នឹងធ្វើមនុស្សធម៌មកសាកសាករៀនអញ្ចឹងមកយើងរៀនប្រយុទ្ធមករៀនជួយមនុស្សឈប់រៀនវាយមនុស្សរៀនលើកទឹកចិត្តមនុស្សឈប់រៀនជេរមនុស្សអញ្ចឹងវិញមើលអំសង្គមយើងអាភាពអាក្រក់ហ្នឹងវាតិចទៅឥឡូវរៀនជួយឧទាហរណ៍ឃើញគ្រោះថ្នាក់ចរាចរណ៍រៀនជួយរៀនការពារឃើញគ្នាជ្រុះកបបជ្រុះអីអឡានដឹកអីវ៉ាន់វាខាតតនិញខ្ទេចតនិញខ្ទេចអីជួយការពារកុំឲ្យពីណាមកយករៀនជួយអញ្ចឹងវិញមកកុំរៀនទៅប្រមូលពីគ្នាខ្ទេចខ្ទីអស់នាំគ្នាផ្សព្វផ្សាយអំពើល្អទៅប៉ិនអំពើល្អត្រូវចេញពីយើងហ្នឹងណាអូថ្មាធ្លាប់តែលឺមិនដែលឃើញខ្លួនឯងឮអ្នកធ្វើដំណើរផ្លូវព
ពីភ្នំពេញទៅពោធិ៍សាត់បាត់ដំបងអីតាមប្រទេសភ្លើងអីណាតាមឡានតាមអីកាលនោះនៅមានខ្មែរក្រហមមានអីទៅពេលទៅផ្ទុះមីនទៅវាដាក់មីនបំផ្ទុះទៅក្រឡាប់ប្រទេសភ្លើងអីជាជនអាក្រក់អាក្រក់ណាចេញមកមិនមែនចេញមកជួយណានោះទឹកទឹកមកវាយសម្លាប់ចោលយកអីវ៉ាន់ហើយថ្មអត់ដែលឃើញលើតាគេនិយាយប្រាប់ទូសាហាវណាកុំសង្ឃឹមថាអូឃើញមនុស្សរត់មកគេមកជួយអត់ទេគេមកយកអីវ៉ាន់ទេឃើញសាហាវឯងមិនសួរមនុស្សទាំងអស់គ្នាធ្លាប់ទៅវត្តឯងធ្លាប់ទៅធ្វើបុណ្យធ្វើកឋិនធ្លាប់ធ្លាប់ប៉ុន្តែបុណ្យមែនទែនអញ្ចឹងអត់ចេះដាក់យើងរៀនប្រយុទ្ធជួយឈប់រៀនប្រយុទ្ធវាយយើងរៀនប្រយុទ្ធនិយាយពាក្យលើកទឹកចិត្តគ្នាដើម្បីសេចក្តីល្អឈប់រៀនប្រយុទ្ធជេរគ្នាមានប្រយោជន៍អីទេមួយជេរគ្នានៅវារីចម្រើនរីចម្រើនយូរណាស់ហើយព្រោះអាត្មាកើតមកលឺតែជេរនោះ